OK អញ្ចឹងចំពោះវិញ្ញាសាទី2យើងតកតងនឹងលំហាត់ទី1គេឲ្យយើងរកសមីការ asymptote ទ្រេតនៃអនុគមន៍ f ដែលអនុគមន៍ f យើងនេះគេឲ្យមកគឺ f នៃ x ស្មើនឹងឫសការ៉េនៃ 25x ការ៉េដក 12x បូក6អានេះយើងអត់អាចរកដូចយើងធម្មតាណាគេមានរបៀបរកមួយទៀតហើយអានេះចេញប្រឡងគ្រូអនុដំណាក់កាលទី2ណាគ្រូអនុដំណាក់កាលទី2គេប្រឡងមានលំហាត់នឹង OK អញ្ចឹងចំពោះលំហាត់នេះគឺយើងត្រូវរកតាមនេះដោយយើងដឹងថា asymptote ទ្រេតគឺអីគេគឺ y ស្មើនឹង ax បូក b y ស្មើ ax បូក b ប៉ុន្តែយើងត្រូវរក a ហើយនិង b រកតាមណាអញ្ចឹងចំពោះ a គឺយើងត្រូវរកណា limit x ខិតទៅរកអនន្ត x ខិតទៅរកអនន្តណានៃ f នៃ x លើ x OK អានឹងចំពោះតម្លៃ a តែពេលយើងរកមកចេញជាតម្លៃលេខហើយប៉ុន្តែនៅពេលយើងរកយើងកុំភ្លេចបែងចែកវាដោយសារតែយើងនេះយើងរកទៅអនន្តអញ្ចឹងវាមានបូកអនន្តនិងដកអនន្តណាហើយណាមួយយើងមើលទៅចម្លើយវាមានដល់ទៅ2 2ទាំងអស់ណាសម័យកាលយើងរកទៅចេញពីសម័យកាលទាំងអស់អញ្ចឹងបើកាលណាពីសម័យកាលអញ្ចឹងមានន័យថាយើងត្រូវបែងចែកអនន្តមានន័យថាកាលណា x ខិតទៅរកបូកអនន្តកាលណា x ខិតទៅរកដកអនន្តអញ្ចឹងទៅ OK ហើយវាផ្លាស់ប្ដូរតាមបែបបត់ហ្នឹងទៅឥឡូវយើងទាញបាន a ប៉ុណ្ណឹងហើយចំណែក ឯ b ណាចំណែកឯតម្លៃ b គឺយើងរកតាមនេះគឺ b ស្មើនឹង limit x ខិតទៅរកអនន្តដូចគ្នាណានៃ f នៃ x ដកនឹង ax OK អានឹងចំពោះ b នៅពេលយើងរក b ណាហើយយើងបែងចែកដូចគ្នាបែងចែកដកអនន្តបូកអនន្តតាមនឹងដែរ OK តើអញ្ចឹងយើងចាប់ផ្ដើមជួសចូលទៅអញ្ចឹងយើងដាក់មក a មុនគេយើងរក a មុនមករកតម្លៃ a ឃើញមានអានេះក្របតិចតោះអញ្ចឹងយើងរកតម្លៃ a សិនមកអញ្ចឹង a វាមាន limit x ខិតទៅរកអនន្តនៃឬការ៉េគឺយើងជួស f នៃ x យើងចូលមកណា OK អញ្ចឹង f នៃ x យើងគឺគេឬការ៉េ25 x ការ៉េ25 x ការ៉េដក 12x បូក6ដក 12x បូក6 អូនទៅរៀនអី ហ្នឹងហើយនៅលើ x អញ្ចឹងដល់ពេលដែលយើងជួសអនន្តចូលទៅយើងឃើញថារាងវារាងអនន្តលើអនន្តមែនទេរាងអនន្តលើអនន្តអញ្ចឹងយើងត្រូវទាញដេក្រេធំជាកតាប៉ុន្តែខាងលើយើងជាប់ឫសការ៉េមែនទេជាប់ឫសការ៉េទាំងអស់ហ្មងអញ្ចឹងយើងមើលនៅក្នុងឫសក្នុងឫសមានអីធំជាងគេដេក្រេធំជាងគេគឺយើងឃើញថាមាន x ការ៉េមែនទេយើងទាញ x ការ៉េមកហើយក្រោមយើងមិនបាច់ខ្វល់ទេមានតែ x ហ្នឹងទុកនៅហ្នឹងទៅអញ្ចឹង a យើងស្មើនឹង limit x ខិតទៅរកអនន្ត OK អញ្ចឹងយើងទាញអាក្នុងឫសការ៉េហ្នឹងយើងទាញ x ជា x ការ៉េជាកតាមក x ការ៉េកតាឲ្យ25ដក12 12លើ x ណា12លើ x បូកនឹង6លើ x ការ៉េ។ OK ហើយភាគបែង x ធម្មតាអញ្ចឹងនៅកន្លែងនេះយើងចេញបានយើងចេញ x នេះបានណានេះចំពោះ x ខាងក្នុងឬការ៉េណាយើងចេញបានហើយតែនៅពេលដែលយើងចេញណាយើងត្រូវចាំថា limit x ខិតទៅរអនន្តនៅពេលយើងចេញពីក្នុងឫសអញ្ចឹងវាជាប់តម្លៃដាច់ខាតអេកន្លែងហ្នឹងវាត្រូវជាប់តម្លៃដាច់ខាតសិនណាអញ្ចឹងវាត្រូវចេញមកវាជាប់តម្លៃដាច់ខាត x ហើយអញ្ចឹងវាគុណនឹងឬការ៉េនៃ25ដក12លើ x បូក6អានេះការ៉េ6លើ x ការ៉េហើយខាងក្រោម x អញ្ចឹងកន្លែងនេះបាទខ្ញុំថាឲ្យយើងបែងចែកណាកន្លែងនេះបើសិនជា x ខិតទៅរកបូកអនន្តមានន័យថាតម្លៃខាត x យើងគឺខាងមុខហ្នឹងវាចេញបូកបើសិនជា x ខិតទៅរកដកអនន្តតម្លៃខាតយើងអាខាងមុខហ្នឹងវាបដូរទៅជាសញ្ញាដកវិញណាអញ្ចឹងបានយើងបែងចែកចេញជាពីរករណីអញ្ចឹងករណីទី1ករណីទី1ណាបើ x យើងរកអាបូកអនន្តមុនទៅណាបើ x ខិតទៅរកបូកអនន្តនោះតម្លៃដាច់ខាតនៃ x ស្មើនឹង x OK អញ្ចឹងយើងក៏សេវាឡើងវិញមកហើយប៉ុន្តែ a យើងបែងចែកទៅជា a1 ដោយសារតែយើងមានពីរករណីកន្លែងហ្នឹងអញ្ចឹង a យើងក៏ដូរវាទៅជា a1 ទៅកន្លែងនេះ លោកគ្រូកន្លែងហ្នឹងបើសិនជាគ្រប់សម័យកាលសៀមតូតគឺយើងបែងចែកពីរករណីចឹងឯង អាហ្នឹងនៅពេលដែលយើងជួបអាស៊ីមតូតអញ្ចឹងគេឲ្យមកអនុគមន៍ចេះឃើញវាមិនមែនអាស៊ីមតូតពួកសនិទានណាមិនពួកសនិទានអាពភាណាមានពភាអានេះជាប់ឬការ៉េណាអញ្ចឹងយើងត្រូវរកអញ្ចឹងយើងត្រូវរកអាស៊ីមតូតយើងមិនសម័យកាលអាស៊ីមតូតមិន y ស្មើ ax បូក b មែនទេអញ្ចឹងនៅពេលដែលយើងជួបអនុគមន៍ចេះយើងត្រូវឲ្យតម្លៃ a យើងនេះរកតាមរូបមន្តនេះហើយចំពោះ b យើងរកតាមរូបមន្តនេះណាវាខុសពីរកអាស៊ីមតូតអាពភាណាពួកអាអនុគមពភាណាវាខុសគ្នាហ្នឹងបើពភាយើងគ្រាន់តែចែករករាងកាណនិចអីមកហើយរក limit x ខិតទៅរកបូកអនន្តឬដកអនន្តក៏បានឲ្យតែអាកតុយវាស្មើ0ទៅអាហ្នឹងអាខាងមុខហ្នឹងគឺជាអាស៊ីមតូតត្រេតហើយតែចំពោះអានេះយើងធ្វើអីអត់កើតទេណាយើងចែកអីមិនកើតអានេះជាប់ឬការ៉េណាអញ្ចឹងក៏មានរូបមន្តមួយយើងប្រើតាមរូបមន្តនេះគឺ a ស្មើនឹង limit x ខិតទៅរកអនន្តនៃ f នៃ x លើ x ចឹងទៅហើយទៅពេលចំណែក b limit x ខិតទៅរកអនន្តនៃ f នៃ x ដក ax អញ្ចឹងអា b នេះវាប្រតិកលាជាមួយ a តយើងរក a ឃើញមិនយើងរក b ឃើញ OK តោះណា តោះលោកគ្រូ ហ្នឹងអញ្ចឹងអាលំហាត់នេះវាប្លែកបន្តិចយើងធ្លាប់តែរក limit ហើយយើងធ្លាប់រកអាស៊ីមតូតគឺតាមចែករករាងកាណនិចចឹងទៅចែកពហុធាអីចឹងទៅរករាងកាណនិចហើយឲ្យអាកតុយខាងក្រោយវាហ្នឹងអាពភាកខាងក្រោយហ្នឹងស្មើ0ណារក limit ទៅរកបូកអនន្តឬក៏ដកអនន្តហ្នឹងឲ្យអាខាងក្រោយស្មើ0យើងដឹងហើយថាខាងមុខហ្នឹងគឺជាអាស៊ីមតូតចឹងទៅអាស៊ីមតូតត្រេតខ្ញុំពីណាចូលឲ្យចេញលឿនតែចំពោះអាលំហាត់នេះវាខុសគេបន្តិចណាហើយអានេះក៏គេចេញប្រឡងគ្រូដែរអានេះគ្រូអនុណាចេញប្រឡងគ្រូអនុអញ្ចឹងនៅពេលយើងឲ្យលក្ខខណ្ឌវាហើយយើងដាក់វាបូកអនន្តណានេះធ្វើចូលអត់រួចចាំតិចចឹងអានេះវាទៅជាបូកអនន្តណាដោយសារយើងដាក់លក្ខខណ្ឌវាហើយមិញយើងមើលមួយមួយណានេះចឹងកាលណាយើងឲ្យលក្ខខណ្ឌវា x ខិតទៅបូកអនន្តចឹងអាតម្លៃលក្ខខណ្ឌ x នៅខាងមុខនេះដែលយើងចេញពីឫសការ៉េហ្នឹងវាទៅជាបូក x យើងត្រូវចាំចឹងហើយណាមួយវាចេញពីមកវាជាប់តម្លៃខាតចឹងយើងត្រូវបំបែកអនន្តនេះអនន្តនេះទៅជាពីរករណីគឺបូកអនន្តនិងដកអនន្ត OK អញ្ចឹងយើងអាចសម្រួលបានហើយកន្លែងនេះយើងសម្រួល x ចោលទៅយើងឃើញថាខាងក្នុងឬការ៉េនោះគឺខាងក្រោយនេះគឺ0អានេះក៏0ដែរឃើញទេថៃចូលរួចអញ្ចឹងវានៅសល់តែឫសការ៉េ25មែនទេ a ស្មើនឹងឫសការ៉េ25អញ្ចឹងយើងចេញមកបាន5 OK អញ្ចឹងអាហ្នឹង A1 ណាឃើញយើងដាក់1ហ្នឹងជាចំពោះតម្លៃ A1 គឺស្មើប៉ុណ្ណឹងអញ្ចឹងហើយមួយទៀតបើនេះយើងរក B ឲ្យហើយក៏បានយើងស្គាល់ A1 យើងរក B1 ឲ្យហើយក៏បានដែរយើងប្រើតាមរូបមន្តនេះណា OK តោះអញ្ចឹងយើងទៅរក B1 មកអញ្ចឹងទេយើងទៅរក A មួយទៀតសិនក៏បានមិនអីអានេះយើងរកបើយើងទៅរក B មួយទៀតយើងអាចចេញបានមួយសម័យកាលអញ្ចឹងបើយើងចេញបានមួយសម័យកាលយើងអាចយកទៅប្រៀបធៀបមួយអាចម្លើយយើងណាត្រូវមួយអាណាយើងយកអានឹងដោយតែមើលទៅយើងឃើញអានេះដូចគ្នា3ដងវាអាចចេញអា3ក្នុងនឹងមួយណាតោះអញ្ចឹងបើយើងរក B បណ្ដោយទៅណាអញ្ចឹង B1 វាស្មើនឹង limit x ខិតទៅរកអាមិញយើងឲ្យបូកអនន្តមែនទេអញ្ចឹងយើងអានេះក៏បូកអនន្តដែរ OK ករណីបូកអនន្តដូចគ្នាបូកអនន្តនៃ f នៃ x ដកនឹង ax មែនទេដែល a យើង a1 យើងមិន5ចឹងយើងសេ a1 សិនណា a1x OK អញ្ចឹងយើងជំនួសវាចូលមកអញ្ចឹង b1 យើងស្មើនឹង limit x ខិតទៅរកបូកអនន្តដែរអានេះយើងសេអនុគមដើមយើងវិញមក25 x ក្រេដក 12x បូក6ហើយដកនឹង a1x a1 ចំពោះ a1 យើងគឺឃើញ5x OK អញ្ចឹងអានេះវាចូលរៀងអីគេអនន្តដកអនន្តអញ្ចឹងដើម្បីរក limit រៀងអនន្តដកអនន្តហើយវាជាប់ឬការ៉េអញ្ចឹងយើងមិនគុណនឹងអីគេកន្សោមឆ្លាស់វាមកគុណកន្សោមឆ្លាស់វាមកអញ្ចឹងខ្ញុំបាន b ស្មើនឹងគេឥឡូវខ្ញុំសុំកាត់តិចអញ្ចឹងដល់ពេលយើងគុណកន្សោមឆ្លាស់វាធ្វើឲ្យអាលើនេះវាបាត់ឬការ៉េហើយអានេះយើងឡើងគេឡើងការ៉េ OK ឬក៏ឥឡូវមិនបាច់ទេខ្លាចឲ្យគ្នាយើងតាមអត់ទាន់ណាអញ្ចឹងយើងដាក់មកវិញតែមក x ការ៉េដក 12x បូក6ហើយតមកអានេះអាដើមយើងណាហើយកតាឲ្យអញ្ចឹងអាគុណកសោមឆ្លាស់វាមកអានេះឆ្លាស់ដក5អញ្ចឹងគុណអាឆ្លាស់វាមិនវាបូក5វិញណាហេអញ្ចឹងឬការ៉េនៃ25 x ការ៉េដក 12x បូក6បូកនឹង 5x គេហើយខាងក្រោមអាខាងលើយើងគុណប៉ុណ្ណឹងអញ្ចឹងខាងក្រោមគុណប៉ុណ្ណឹងដែរ OK តោះអញ្ចឹងអាខាងលើវាបញ្ចូល a ការ៉េដក b ការ៉េមែនទេយើងបញ្ចូលរូបមន្តហ្នឹងឯងឥឡូវយើងលើកនេះមកអញ្ចឹងយើងបាន b1 ស្មើនឹងចេញបានអានេះចេញការ៉េណានេះអានេះ a ការ៉េហើយដក b លើកជាការ៉េចាំមានថាអានេះលើកជាការ៉េទៅដាច់រឹសណា OK កាត់ប៉ុណ្្នឹងតិចណាយើងបាន25x ការ៉េដកនឹង 12x បូក6ដក 5លើកជា 5x លើកជាការ៉េអញ្ចឹងមានន័យថាយើងបាន25ណាដាក់ហើយមក 25x x ការ៉េ។ OK ចាឥឡូវយើងបានប៉ុណ្ណឹងហើយយើងឃើញថាភាគយកណាយើងឃើញមាន25ដក25 25x ការ៉េដក 25x ការ៉េទៅក៏វាអស់ទៅណានេះ។ OK ហើយអាក្រមអានេះវាចាប់ផ្ដើមចូលរៀងអីវិញចូលរៀងអានន់លើអានន់លើអានន់អញ្ចឹងកាលណារៀងអានន់លើអានន់យើងត្រូវទាញតួដឺក្រេធំជាកតាមកអញ្ចឹងដាក់ B អងមកវិញដែរមក។ OK អញ្ចឹងអានេះយើងទាញ x ជាកតាដក12បូកនឹង6លើ x ហើយដល់ពេលភាគបែងគឺនៅក្នុងរឹសយើងទាញ x ការ៉េជាកតាដោយសារតែ x ការ៉េនៅក្នុងរឹសហ្នឹងគឺធំជាងគេណាហើយបន្ទាប់មកយើងបានទៅយើងចេញពីចេញ x ការ៉េហ្នឹងពីក្នុងរឹសការ៉េហ្នឹងបានណាហើយចេញមកវាជាប់តម្លៃដាច់ខាតទៀតប៉ុន្តែករណីហ្នឹងដោយសារតែយើងរក x ខិតទៅបូកអានន់អញ្ចឹងតម្លៃដាច់ខាត x ហ្នឹងវាទៅជាបូក x ទៅ។ OK តន់កន្លែងហ្នឹង។ OK អញ្ចឹងយើងទាញវាចេញមកយើងទាញវាជាកតាសិនមកអញ្ចឹង x ការ៉េកតាឲ្យ25ដក12លើ x បូក6លើ x ការ៉េ។ OK ហើយដកបូក5។ OK អញ្ចឹងកន្លែងនេះយើងចេញ x ការ៉េមកហើយតមកយើងឃើញតម្លៃ b យើងហើយកន្លែងហ្នឹងណា1នលើ x ដក12បូក6លើ x អានេះចេញមកយើងបាន x ណា។ OK ចេញមកបាន x ហើយខ្ញុំទាញណាទាញឲ្យហើយបានណាទាញជាមួយអាក្រោយនេះទៀតទាញជាមួយអាក្រោយនឹងទៀតទៅយើងបានទៅជារៀងកាត់តិចណា25ដក12លើ x បូក6លើ x ការ៉េហើយខាងក្រោយនោះ5នោះយើងទាញ x ជាកតាទៅបាត់ហើយចឹងនៅសល់តែ5។ OK តោះនេះ។ OK ចឹងកន្លែងហ្នឹងយើងសម្រួល x ចោលសម្រួល x ចោលទៅសម្រួល x ចោលទៅខាងលើចឹងនាំឲ្យ b អងយើងស្មើនឹងអានេះ0ហើយពេលយើងជួនអន់ទៅ0ហើយអានេះក៏0ហើយចឹងហើយខាងលើនេះវានៅសល់ដក12មែនទេដក12ហើយចំពោះភាគបែងវាអានេះវា25ចេញមកបាន5ហើយ5បូក5ក្រោយគឺ10អញ្ចឹងយើងអាចដឹងសម័យកាលអាស៊ីមតូតមួយណាអញ្ចឹងសម័យកាលអាស៊ីមតូត y ទី1យើងនាំឲ្យ y ទី1យើងណាយើងស្មើអីគេអញ្ចឹង a យើងរកពីមុនមកឃើញមែន a យើងឃើញ5នេះគេថា5យើងបាន 5x ហើយត b យើងដក12លើ10ជាងសេមកដក12លើ10។ OK យើងឃើញមួយឥឡូវយើងទៅសាកមើលសិនណាចេញអាណាអីអាណាដក12លើ10។ OK អានេះ 5x ដក12លើ10អានេះក៏ 5x ដក12ទៅ10ដែរហើយអានេះអត់ទេ។ OK អត់ត្រូវអីចឹងយើងដឹងហើយយើងនៅសល់មួយទៀតណាយើងនៅសល់រក y មួយទៀតមកយើងដឹងថាវាចូលមួយណាអញ្ចឹងយើងមានចម្លើយ2ហ្នឹងហើយណាសេចម្លើយ2ហ្នឹងទុកទៅអញ្ចឹងយើងនៅមួយទៀតគឺអានេះករណីកាលណាបើនេះខ្ញុំដាក់ករណីហ្នឹងអញ្ចឹងចូលករណីមួយទៀតបើ x ខិតទៅរកដកអនន្តណាយើងចូលទៅករណី x ខិតទៅរកដកអនន្តមួយទៀតករណីមួយទៀតតោះបើ x ខិតទៅរកដកអនន្ត។ នោះតម្លៃដាច់ខាតនៃ x ស្មើនឹងអីគេដក x ណាយើងចាំចឹង x ខិតទៅខាងដកមានន័យថាអា x ហ្នឹងវាទៅជាតម្លៃខាត x ហ្នឹងទៅជាដក x។ OK ហើយវាមានមួយទៀតមិនវាមានមួយទៀតគេគិតខាងឆ្វេងខាងស្ដាំអាហ្នឹងចំពោះ limit x ខិតទៅរក a ណាគេគិតខាងឆ្វេងខាងស្ដាំអញ្ចឹងតម្លៃដាច់ខាតហ្នឹងក៏បើគេគិតទៅខាងឆ្វេងមានន័យថាអាតម្លៃដាច់ខាត x ហ្នឹងវាទៅជាខាងឆ្វេងវាទៅជាដកអញ្ចឹងទៅខាងឆ្វេងនេះមានន័យថា a ដកចេះយើងអត់ខ្វល់សញ្ញាខាងមុខនេះទេយើងខ្វល់អាសញ្ញានេះអាលើនេះមានន័យថាខាងឆ្វេងសញ្ញាដកបើដក a ហើយខាងលើបូកចេះមានន័យ a ខាងស្ដាំបើ a ខាងស្ដាំចេះតម្លៃខាតវាទៅជាបូកទៅអញ្ចឹងឥឡូវយើងមកចូលចម្លើយយើងមួយរក a យើងមួយទៀតណាអញ្ចឹងចំពោះ a2 គឺស្មើ limit x ខិតទៅរកដកអនន្តណាដកអនន្តអញ្ចឹងយើងបានអឺដាំអាតម្លៃដាច់ខាត x ខាងមុខហ្នឹងវាទៅជាដក x កតាឲ្យឬការ៉េណា25ដក12លើ x បូក6លើ x ការ៉េហើយចំណែកភាគបែងវាគឺ x។ ចាឥឡូវកន្លែងនេះយើងសម្រួល x ចោលទៅហ្នឹងហើយសម្រួល x ចោលទៅយើងទទួលបានអាទី2យើងណាយើងបានសញ្ញាខាងមុខគឺដកហើយអា25ឬក្រេ25ហ្នឹងចេញមកបាន5។ OK អញ្ចឹងយើងស្គាល់ a ហើយណាស្គាល់ a ហើយអញ្ចឹងយើងទៅរក b មួយទៀតអញ្ចឹងអឺមើលសិន។ OK ដោយ b 2ហើយ b 2យើងគឺស្មើនឹង limit x ខិតទៅរកដកអនន្តណានៃ f នៃ x ដក a 2 x ដក a 2 x ណាគេដាក់ទៅស្មើដាក់អញ្ចឹងចំពោះ a 2អញ្ចឹងគឺស្មើនឹងដក5អញ្ចឹងយើងសរសេរបាន b 2ស្មើនឹង limit x ខិតទៅរកដកអនន្តនៃឬការ៉េ 25x ការ៉េដក 12x បូកនឹង6ហើយអានេះដកកតាឲ្យដក 5x ហើយចំពោះ a 2យើងណា។ OK អញ្ចឹងកន្លែងនេះយើងគុណសញ្ញាដកនឹងពលាទៅមែនទេគុណសញ្ញាដកនឹងពលាទៅយើងបានអឺ b 2យើងបាន limit x គិតទៅរកដកអនន្តយើងបាន25អានេះបានបូកនឹងបូក 5x ណា។ OK ហើយបន្ទាប់មកយើងចូលរៀងអីគេអានេះចូលរៀងអនន្តដកដកអនន្តអញ្ចឹងកាលណាចូលរៀងអនន្តដកអនន្តយើងមិនទាញអាណាដេក្រេខ្ពស់ហ្នឹងជាកតាប៉ុន្តែវាជាប់ឬការ៉េអញ្ចឹងយើងត្រូវគុណនឹងកន្សោមឆ្លាស់វាមកអញ្ចឹងយើងនៅពេលហ្នឹងយើងទាញបានយើងគុណនឹងកន្សោមឆ្លាស់វាមកដែលឆ្លាស់វាគឺអីគេនេះសញ្ញានេះបូកអញ្ចឹងឆ្លាស់វាសញ្ញាដកវិញណា x ខិតទៅរកដកអនន្តអញ្ចឹងយើងបានឬការ៉េ25ហ្នឹងដែរមកចានេះកតាផលវាដើមគឺបូក 5x ចឹងយើងគុណនឹងអានឹងតែយើងបដូរសញ្ញាវាកដាគឺដកនេះណាគឺយើងបដូរសញ្ញាកដាមកទៅជាដកវិញណាកន្សោមឆ្លាស់វាហើយកដាយើងគុណអាលើប៉ុណ្ណឹងយើងត្រូវគុណអាក្រោមប៉ុណ្ណឹងដែរ។ OK ទេឥឡូវតចុច2ដងហ៎ចឹងគុណដកដូចគ្នា OK ចឹង B2 យើងស្មើនឹង ឡើងតោមក x ខិតទៅដកអនន្តអានេះអាខាងលើវាចូលទៅជារាងគេ a ការ៉េដក b ការ៉េណាចឹង a ការ៉េដក b ការ៉េឥឡូវខ្ញុំសេយកឲ្យទៅណាយើងផ្ដាច់ឬផ្ដាច់អីចេញឲ្យហើយទៅវាបាន25 x ការ៉េដក 12x បូក1ដក25 x ការ៉េតាន់ ដក 25x ការ៉េហ្នឹងមានន័យថា b ការ៉េណានិយាយទៅយើងមិនបាច់យើងខ្វល់ថាអាស្រ័យអាកន្លែងសញ្ញាពីមុខវានេះដល់ចេញដកមកចេញដល់ចេញដក automatic ហើយដោយសាររូបមន្តយើង a ការ៉េដក b ការ៉េអញ្ចឹងទោះបីថាយើងគុណកសោមឆ្លាស់វា a ដក b កតា a បូក b ក៏ដោយក៏វានៅចេញមកសញ្ញាមុខវាដល់ចេញដកអីណាកន្លែងហ្នឹងចេញដកសញ្ញាហ្នឹងគេអញ្ចឹងយើងក៏បានកន្លែងដក25 x ការ៉េទៅហើយចំណែកខាងក្រោមនេះយើងឃើញអីជាកតាយើងឃើញនៅក្នុងរឹសវាមាន x ការ៉េធ្វើដូចអាមុនដែរណាយើងទាញ x ការ៉េក្នុងរឹសទៅហើយបន្ទាប់មក x ការ៉េហ្នឹងចេញពីរឹសវាបាន x មែនទេតម្លៃខាត់ x ប៉ុន្តែ x យើងនេះ limit x ទៅគេដកអនន្តអញ្ចឹងក៏ទាញបានដក x ទៅចេញមកបានដក x ណាកន្លែងហ្នឹងចឹងយើងបានខាងក្រោមនេះខ្ញុំទាញវាឲ្យទៅ x ការ៉េថាឲ្យ25ដក12លើ x បូកនឹង 6x ការ៉េហើយដក 5x OK អញ្ចឹង x ការ៉េនោះវាចេញពីរឹសមកបានដក x ដោយសារតែ limit x ខិតទៅដកអនន្តអញ្ចឹងលំហាត់នេះវារៀងវែងតិចដោយសារតែមិនមែនចេញជាគុយ CM ទេណាអានេះវាចេញជាសរសេរទេវិញ្ញាសាទី2សរសេរទេប៉ុន្តែខ្ញុំយកវាមកបញ្ចូលដាក់ទៅឲ្យគ្នាយើងដឹង OK អញ្ចឹងយើងបានមិនអានេះខាងលើ25ដក25 25x ការ៉េដក 25x ការ៉េអស់ហើយវានៅសល់ដក 12x បូក6វាសល់ប៉ុណ្ណឹងហើយអាខមនេះយើងចេញមកបានតម្លៃខាត x នេះអានេះណាប៉ុន្តែយើងដឹងហើយ x ខិតទៅដកអនន្តអញ្ចឹងខ្ញុំទិញមកហើយមកបានដក x OK តន់ណាចុះបើមានអីអត់តន់អីសួរហើយទៅឲ្យតអួអាបែងចែកចេះនៅពេលដែល x ចេញពីក្នុងរឹសមកវាដឹងឲ្យជាប់តម្លៃដាច់ខាតហើយមិនថាត្រីកោណមៀតក៏អញ្ចឹងដែរអាហ្នឹង x ការ៉េខាងក្រោយដក 5x OK អញ្ចឹងយើងទាញ x ជាកតាទៅណាទាញ x ជាកតាទៅនាំឲ្យ b ដឺយើងស្មើ limit តអនន្តយើងខាងលើយើងទាញ x ជាកតានាំឲ្យដក12បូកនឹង6លើ x ហើយតែពេលភាគបែងអញ្ចឹងយើងទាញ x ជាកតាដែរទៅឬក៏ទាញដក x ជាកតាក៏បានដែរណាខ្ញុំទាញដក x ទៅយើងបានអាខាងមុខនេះវាបាត់សញ្ញាដកអីវានៅសល់ឬការ៉េ25ដក12លើ x ការ៉េហើយសញ្ញាខាងក្រោយនេះវាបានអីគេដោយសារយើងទាញដកជាកតានេះទាញដកជាកតាអញ្ចឹងសញ្ញាខាងក្រោយវាបដូរទៅជាបូកវិញណាអញ្ចឹងដាក់បូកមកយើងទាញ x ជាកតាបាត់ហើយអញ្ចឹងនៅសល់លេខ5មើលអត់យល់សួរណាអញ្ចឹងយើងសម្រួល x ចោលទៅកន្លែងនេះសម្រួល x នេះចោលទៅយើងបានទៅជាខាងលើនោះវាបានដក12មែនទេខាងលើនោះវាបានដក12ហើយទៅពេលចំណែកឯភាគបែងយើងអានេះ25ចេញមកពីឫសការ៉េមកវាបាន5អញ្ចឹង5បូក5នេះ10តែសញ្ញាពីមុខនេះសញ្ញាដកអញ្ចឹងយើងបានដក10 OK អញ្ចឹង b យើងវាស្មើនឹង12លើ10ដោយសារ10សម្រួលដកសម្រួលដកទៅអស់ហើយអញ្ចឹងយើងក៏ទាញបានសមីការអាស៊ីមតូតទី2យើងណាគឺ y វាស្មើនឹងអីគេ a យើងមុនហ្នឹងឃើញដក5នេះបានដក 5x បូក b យើង12លើ10អញ្ចឹងយើងទាញនេះមកយើងបានសមីការយើងណា y ទី1យើងគឺស្មើនឹង 5x ដកនឹង12លើ10ខុសដកឬបូកហ្នឹងដក12លើ10ត្រូវទៅពេលមួយទៀត y 2យើងបានដក 5x បូកនឹង12លើ10អញ្ចឹងចម្លើយយើងគឺប៉ុណ្ណឹងហើយអានេះវាខ្វែងគ្នាណាដោយសារមេគុណវាផ្ទុយគ្នាអាមួយវិជ្ជមានអាមួយអវិជ្ជមានហើយវាដក5ដូចគ្នាអញ្ចឹងបើយើងគូអាស៊ីមតូតហ្នឹងទៅឃើញថានៅក្នុងក្រាបវាខ្វែងគ្នាOK អញ្ចឹងយើងទៅមើលចម្លើយយើងណាចម្លើយយើងអាណាចម្លើយយើងកណាគឺចម្លើយយើងកណាចម្លើយយើងកដោយសារតើវាមានដក5នេះអានេះអវិជ្ជមានមួយអញ្ចឹងយើងបានចម្លើយយើងត្រឹមត្រូវគឺក OK អញ្ចឹងមើលកន្លែងណាអត់យល់សួរមានកន្លែងណាឆ្ងល់ទេសួរគេអញ្ចឹងអាហ្នឹងពេលដែលយើងរកសមីការស៊ីមតូតណាតាក់ទងនឹងគេឲ្យអនុគមមកមិនមែនជាពភាកគេឲ្យមកជាឬក្រេអីចឹងយើងត្រូវធ្វើតាមរបៀបហ្នឹងណាយើងមានរូបមន្តធ្វើតាមរបៀបហ្នឹងមកបានយើងរកចិត្ត។